សំណួរសាមកុកសួរថា7អង្គលហើយនឹងអង្គល7ខុសគ្នាត្រង់ណាខុសគ្នាត្រង់7អង្គលវាឆ្ងាញ់ហើយគុល7ណាស៊ីកោតខុសហើយអាសមោម7អង្គលហើយនឹងគុល7គឺខុសគ្នាត្រង់7អង្គលវាឆ្ងាញ់ប៉ុន្តែគុល7ម៉ាំងភ្លឹងសំណួរបន្ទាប់សួរថាតើសៀវភៅមួយក្បាលហើយនឹងក្បាលមួយសៀវភៅខុសគ្នានៅត្រង់ណាខុសគ្នាត្រង់មួយសៀវភៅមួយក្បាលមួយទៀតក្បាលមួយសៀវភៅហ្នឹងគឺត្រូវគ្រូវាយមែនទេខុសហើយសៀវភៅមួយក្បាលហ្នឹងគឺជាគុណនាមហើយក្បាលមួយសៀវភៅហ្នឹងកិរិយាសព្ទកិរិយាចាំបាច់មានសព្ទបើឯងអត់សព្ទទេមិនបានក្បាលមួយសៀវភៅតើបទចម្រៀងដែលមានចំណងជើងថាសន្យាមុនគេងបានន័យថាម៉េចបទនឹងបានន័យថាគេនិយាយទូរស័ព្ទមុនពេលចូលគេងសន្យាស្រឡាញ់គ្នាស្មោះស្ម័គ្រហើយក៏គេងបាត់ទៅខុសហើយសន្យាមុនគេងបានន័យថាឲ្យប្រមាណដោយអាប៉ែនោះនៅផ្លូវវែងស្រេងចឹងសន្យាហើយដល់ពេលចូលផ្ទះសំណាក់ស្ទាបមើលលេខដុសផ្លែតលឹងតឹងដល់ពេលអាប៉ែខ្ទើយនឹងស្រែកថាឯណាទៅសន្យាមុនគេងសូមជូនរឿងនិទានមុខជ្រួញស្អីគេរឿងនិទានមុខជ្រួញហ្នឹងចុះរឿងនិទានកប្លែងសើចឯងមុខជ្រួញទេចុះអញឲ្យចុះអត់សើចចុះអត់សើចឯងចាក់កលេចខ្លួនឯងមានកូនក្មេងម្នាក់កើតមកដល់អាយុ10ឆ្នាំនៅតែអត់ចេះនិយាយម៉ែឪក៏បានទៅរកគ្រូនឹងប្រាប់ថាកូននឹងបើចេះនិយាយហៅអ្នកណាអ្នកនឹងស្លាប់ដល់តែពេលថ្ងៃមួយនោះតាមកពីស្រែវិញស្រាប់តែកូនក្មេងនឹងចេះនិយាយគ្រាន់តែហៅតានៅបកាច់ត្រុលចេត100បាត់វាមិនដែលរះអានេះកុហកមនុស្សទាំងរស់ហ្មងគេកុហកមនុស្សរស់ហ្នឹងដល់ពេលឯងងាប់បាត់អាណាទៅកុហកឯងកើតដល់តែពេលបន្ទាប់មកប៉ាកូនក្មេងនឹងមកពីធ្វើការស្រាប់តែកូនក្មេងនឹងស្រែកហៅប៉ាវាភ័យហមាត់ថាអញនឹងងាប់បាត់ទៀតហើយអញប៉ាវាងាប់បាត់ទៀតហើយចឹងប៉ាវាមានងាប់ឯណាខំស្ទាបដៃស្ទាបជើងមកចំអញនៅរស់ស្រាប់តែប៉ែមួយទល់មុខផ្ទះនោះបកាច់ត្រុលងាប់បាត់ដល់ពេលប៉ាកូនក្មេងនិយាយថាអូយហេងហើយអញមិនឪវាណែលបងខ្ញុំប្រជុំប៉ុណ្ណឹងបានហើយបញ្ញាប់ទៅផ្ទះពុនខ្ញុំប្រើទិញបិជែងចុះឲ្យខ្លាចប្រពន្ធឯងសបើម៉ែអាសមោមអូយអញមិនខ្លាចឯណាអាសមោមវាមិនខ្លាចប្រពន្ធវាទេអានេះដាច់យប់តែញយប្រពន្ធវាគ្មានជេរវាទេប្រពន្ធវាជេរតែឆ្កែហ្នឹងអាឆ្កែឯងមើលម៉ោងប្រហែលហើយប្រពន្ធវាសួរឆ្កែថាម៉ោងប៉ុន្មានហើយបានតែខ្ជិលតប៉ែទៅទិញបិជែង VC ហើយស្អីគេបិជែង VC ហ្នឹងបិជែង VC ហ្នឹងបិជែងម៉ាក់ VC ហ្នឹងឯងឈ្ងុយឆ្ងាញ់មិនមានតែបិជែងទេមានទឹកត្រី VC ទឹកស្អ៊ីវ VC ប្រេងខ្យង VC ទឹកសៀង VC ទឹកម្ទេស VC ទឹកខ្មេះ VC ផលិតនៅខ្មែរយើងតែម្ដងនិយាយពីរសជាតិវិញឆ្ងាញ់តែម្ដងសំខាន់មកគ្រួសារខ្ញុំហ្នឹងគឺគាំទ្រផលិតផលខ្មែរ